តើអ្វីខ្លះជាផលវិបាកនៃក្រពេញប្រូស្តាតរីកធំជាដំបូងអ្នកជំងឺនឹងប្រឈមមុខទៅនឹងបញ្ហាមួយគឺការស្ទះទឹកនោមមានន័យថាគាត់អសមត្ថភាពក្នុងការបញ្ចេញទឹកនោមមកខាងក្រៅជាហេតុធ្វើឲ្យបារម្ភមួយចំនួនត្រូវធ្វើការវះកាត់ដាក់កូនបំពង់តូចមួយនៅក្នុងប្លោកនោមរបស់គាត់ដើម្បីជួយឲ្យទឹកនោមចេញមកខាងក្រៅបានឬក៏វះកាត់ប្រូស្តាតក៏តែម្ដងដើម្បីជួយកុំឲ្យសម្ពាធនឹងវាចោលខ្លាំងពេកអ្នកជំងឺនឹងជួបផ
D-Network អាជីវកម្មរបស់លោកអ្នក